សដៃបាទនេះគឺឈុតក្រៅឆាកគង់តែធ្វើដំណើរទៅគាត់រឿងបាទរឿងជួបជួបហ្មងរឿងអញនេះគំការនេះតើយោយោបាទណាពេលនេះដាក់អីនេះកតាបងដាក់ខ្លួនយូរទៅគុំឡានទៅហើយបាទនេះមេក្រុមខ្ញុំបាទនេះកូនក្រុមបូរីអេសំម៉ែចូលបងយោចាបែបបានឃើញចិត្តចិត្តនេះគួរប្រាថ្នាអូនចាប់ចិត្តស្នេហានេះវាតាមានទៀងអូហេស្រអូអាយដាសោះព្រោះតែបងបិញអបណៃអូអូឆ្លាប់តែហើយក្លោកយំព្រោះតែបងមិនប្រណីអូនចង់រូបាទសួស្តីថ្ងៃនេះដែរខ្ញុំបាទនេះទៅនៅឈុតក្រៅឆាកជាមួយកូនក្រុមកំពុងតែធ្វើការសម្ដែងតិចតិចហើយបងប្អូនខ្ញុំថាជួបកូនអាស្អីអាដាមមិនងល់ជិតអាយអាដាមនឹងថតឯអាយអាដាមធ្វើអីនឹងណែធ្វើអីដែរជួបកូនមហាថៃហ្នឹងទេតែលែងលួយលោយចឹងដឹងថាមហាថៃហ្នឹងអត់មានអ្នកគេចូលតហើយបងថ្ងៃខ្ញុំធំធំដែរបងធំធំតាអូនថ្ងៃខ្ញុំធំធំដូចកពើផៅហ្មងណាធំធំហ្មងណាបងមិនអូនឯងដឹងចុះមកមកជាបងឯងសាក់ហូប